กันเธออาพบเอ้ยอาพบชื่อจิตงอบปรู้ตรงสรอรันเกได้ปรอละตายเปรงมาสั่นสมันเนี่ยมีนประไทยยิ่งทำเย็นกิโลเตมันเกจิกุนิตรีจิ้งมอโตมันอตรงนาเต็มชีวามันอายุบนทั่วประเดยนี่มีนก็มองน้วยบ้านที่ใสสอบบองมลังลาจีงมุโตมารมรถดอทยมสรอลังมมสรอลังดาชั้นอ่อนสอบอ่อนเจอ่อนคันก่อมูชีดนั้นบงสรอลังตายอ่อนมะแนงជំរាបសួរបាទបាទម៉ាក់អរគុណបាទដោះវ៉ែនតាមិនដឹងថាស្អាតមួយកម្រិតទៀតបាទអរគុណបាទហើយបាត់អំបិញមិញជាងម៉ូតូមរុះដូចខ្ញុំគឺលក្ខណៈថាអណៃឆ្លាញ់បងទៅបងជាងម៉ូតូមែនតែបងមានជំនាញច្បាស់លាស់អានឹងអាជីពបងហ្មងមិនថាធ្លីប្រហែលប៉ុណ្ណាឯងបងប៉ះដល់ខ្ទេចជូនម៉ូតូមិនបងប៉ះកើតជាមួយអណៃអណៃយកបងទៅអណៃធ្លីឯណាបងប៉ះឯហ្នឹងបាត់នេះចាញ់លុកមិនត្រឹកមិញបាទអំពូមីងអំប្រអំស្រីបងប្អូនទាំងអស់គ្នាអាចស្ដាប់បានបាទចូល YouTube ទៅឃើញមុខខ្ញុំហើយបាទមុខតែរឿងប្លែកជាងគេខ្ញុំហ្នឹងហើយអរគុណច្រើនហើយរីករាយជាមួយខ្ញុំបាទទៀតបាទខានជួបគ្នាយូរអូនមានកូនបាត់បាទកញ្ញាជូនទៅដល់កញ្ញាដែលមានកូនចៅទេអស់គ្នាទៅបាទ
ำหายฉันมีโอกาสเตะปลุกตายเป็นนี้ช่อมชายโอนบ้านคลายเชียมาได้เกไอ้บองบ้านเตรมชีเนี่ยพลบสกอขันจูบนี่อยู่โอนสะอาดคลังนาดึงจบาทาเกเมื่อไทยดัดดอลขอตาจาลเนยชีมุยบองสนสน้องจูบตายตุกอมบลทั้งไงนี้นิมลโอนพดตุกหาเอ๋ยโสเพมงคลระบองมวนอองเชียกระดีสปอตรานตรายเขินอ้อนนังเกรู้เศร้าอีสกบ้องช่วยออนนาไอ้บ้องสไตกรอยเอาอ้อนปานเกบ้องสไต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 ลุงมอร์นาเมียงเมปาเปลนุปองหล่อตั้งโอนเปลนี้สมุนก็มันบาดเกเข้าปีบองเตเตปาบองสำหรับปองสไตล์โอนนะแต่ดาวเปลปองชวนโอนโอนเรียนก้นจมูกเคงจังปองโดยมันยอเทโอนเลยปนายสไลน์เกย์ช็อตปองรอพนที่ได้ขันจูบนี่อยู่โอนเรียนก้นหาฉันมีโอกาสเตะปลุกตายเป็นนี้ช่อมชายอ่อนบ้านคลายเชียมาได้ทีไอ้บองบ้านเตรมชีเนทลอบสกปันปีบาทไอติดเตี้ยในปีปาร์ตี้ปันบักลุยมาปุ่งแมงปอนอมปูมิงอมรออมใส่ปันดาเลยอมตุกอดอดปันดาติจังปันปันขยมเลยอดปันดาเลงเกเตเนื้อแต่เลยช้างปันอดปันมือตุกมุกตะนาพอเนื้อแต่เลือดช้างจ้องมือกี่อมตุกอัดบานมือตั้งมือตามนะมือตามตุ้ตัวบานมือที่โอ้จุ่มเรียบสู้จุ่มเรียบสู้บ้านจุ่มเรียบสู้โอ้ลูกเออมวยทั้งไงมวยทั้งไงกันแต่มวยทั้งไงลังปีทั้งไงลูกกระปุกเนื้อแต่หมวกกระดกดำมันตอนมาจุดนี้น่าสายพองบ่าโกนดื้อบัดหายบ่าจุ่มแดดมันพักมาเนี่ยอาคุณแจมบ้าจุลมุ้ยขยมจุลตเนี่ยสะอาดสะอาดเลยชีวิตดวงเรียงอาคุณอืมไม่น้องจุ่มพักหมดพักโยชัยหมดเลยมันธรรมดาเลยมันไงบานพักเตะประธานเป็นตะแวนนี่หายบานพักก่อนอาคุณอืมคลิกกันไหมดักมุ้ยได้สั้นอืมดักแมวกรรมวิธีนี่อาคุณตลอดคาร์บาลจุ่ม
កម្មវិធីនេះបបោបាទម្ចាស់ឧបត្ថម្ភគឺគាត់មួយកម្មវិធីមួយកម្មវិធីគឺគាត់ឧបត្ថម្ភច្រើនណាស់បាទយកមកទុកឲ្យពិធីករតែបើពិធីករណាមិនសូវផឹកបកកែទេប្រហែលជាគេមិនឲ្យធ្វើកម្មវិធីនេះទេតែប៉ិនផឹកណាស់ចឹងមិនគេឲ្យធ្វើកម្មវិធីនេះមិននិយាយមិនទៅបងហេរ៉ូបានជួបកូនប្រុសម្ដងមិនក៏មិនរាក់តាក់គ្នាតិចទៅអរិយមើលតកាមេរ៉ាយើងយកយើងយកអីមុខស្លឹកដូចគ្នាមែនតានេះឲ្យកូនគេនេះបាទបាទផឹកស្ដាយជើមជើមមានសបល់ឆះជាងបងបងដែលកាន់កម្មវិធីខារ៉ាបៅឃើញឃើញខ្ញុំផឹកស្ដាយហ្នឹងបើន័យថាតារាចម្រៀងទាំងអស់ដែលគាត់មកកម្មវិធីការប្រគំតន្ត្រីខារ៉ាបៅមានតែខ្ញុំទេផឹកទំនងជាងគេបាទចាញ់អឺអោអោអាគេលេងចាញ់ហ្នឹងទីកូនបាទអត់ទេឲ្យកូនគេធ្លាប់កើតអូកូនគេយកចិត្តគ្នាហ្នឹងសាកាយវិការហ្នឹងសាកាយវិការគេនៅផ្ទះតែមួយគឺអឺអឺអឺណាគេនិយាយណាអឺគេមិនបាច់ចាំបាច់ប្រើជាភាសានិយាយទេបាទអឺមែនទេណាអឺចុះកោអឺគាត់មិនមែនកោទេឈួតអូមានតែកូនទេដែលជាអ្នកដឹងបាទខ្ញុំក៏អត់ដឹងច្បាស់ដែរណាខ្ញុំធ្វើកម្មវិធីមួយយូរអត់ដឹងថាគាត់ស្គួតណាបាទអូឯងស្រីដែរនេះតែតែគាត់ស្គួតតែឲ្យស្គួតមែនទេឡើយកុំទៅចាំអមែនទេណាណាអូហេឡូហេឡូ How are you អេ I'm fineបាទទីជូខមមិនដែរអូស្និតមកអបឡាឥឡូវឥឡូវប៉ះដៃយ៉ាងនេះប៉ះដៃគ្នាគ្នាយោអូអបសិបដោហានាសយោអាយ៉ាហានាទេហានាសយោហាយ៉ាហ្មងហានាសយោគៀកកែវិញហាយ៉ាអានាសយោកំសាមីដាអូកំសាមីដាអាចគិមជីវ៉ាសោអាចគិមជីវ៉ាសោអូស៊ីស៊ីបបបស៊ីសោអូចូលចិត្តមិញមកដែរចំនិយាយមិនឥឡូវមួយម៉ាត់ប្រាំដុល្លារទៅនេះអូដល់ឲ្យលុយបាននិយាយណាបរោះមុខលុយមែនសក្តា500ជួយជួយបបប្រែឲ្យខាងឪពុកគាត់ចាំមានថាអូតើតែ10000រៀល10000រៀលអូ10000រៀល50000រៀល5កូនអូននិយាយចេញកូនកូនកូនឲ្យពុកមកកូនកូនកូនអីលេបសម្ដីកូនអពុកអីចេះឈួតខ្ញុំក៏ចេះឈួតដែរបងម្ដងម្នាក់ទៅតែយើងលេងគេក៏លេងយើងវិញហ៎កូនខ្លះមកកូនសោកស្ដាយណាស់អាចស្រុកនេះប៉ះគ្រើមនេះខុសគ្នាស្ដាច់ខុសគ្នាដាច់ហ៎គូស្អីល្អជាងណាប្រហែលណាហ៎ប្រហែលណាប្រហែលណាកុំហ៎ឈប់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 អត់ទេមើលមើលកូនកូនខ្ញុំខ្ញុំអុយប៉ះដដែលទេខ្ញុំអុយប៉ះដដែលទេខ្ញុំមកឥឡូវដាក់ដៃខាងក្រោមវិញមិនត្រូវមកដាក់វិញដាក់ចេះវិញដាក់ចេះដាក់ដៃចេះហើយកាត់ដៃលើមកងប់ទេពទីដាមកកាត់ដៃគោអូយបិចិត្តណាស់ពីដល់ហ្នឹងអូយនិយាយទៅចិត្តហ៎អូយជួយបកាយនិយាយមែនអីជួយអូទេថាជួយបកាយនិយាយមែនអូអណៃមើលបងរត់មកជួយសាមុជួយជួយអារម្មណ៍ទៅដល់ជួយសាមុកជួយអណៃស្រឡាញ់ស្ទើរលេបអីបងណាយេមិនដូរឈ្មោះដាក់អេដាក់ជួយសំទៅនេះក៏ស្លាញ់ក៏ស្លាញ់ក៏សមោសម័យដល់ថាឃើញអរេកូនឯងដាក់ជួយសំចិញ្ចើមហើយនិយាយមែនណាកូនឪពីភ្លេចគិតអាស្មើជួយនឹងទៅឥឡូវបើជួយសិហាស្លាញ់ចឹងដាក់ជួយជើមចឹងហ្មងទៅជួយជើមហេជើមជួយអូជើមជួយអាចេវអាចើមជួយមកឈ្មោះអាចេវឪកុំនិយាយចឹងមួយឪបាបអរេជួនគ្នាគេហៅខ្ញុំមិនហៅទេវាបាបអត់បាបទេគឺមើលតែអាយុណាគ្នាណាសិល្បៈគេមិនប្រកាន់ណាញ៉ាសិល្បៈវាមិនគេមិនប្រកាន់ទេអត់និយាយនេះណានិយាយមិនទេធ្វើអីកណ្ដោអត់ទេសៃហាននិយាយទៅនេះពុនតែជួយនិយាយទៅខ្ញុំមិនដឹងទេពុនតែជួយមកចេះចោតគេចោតឯងយ៉ាងណាក៏ដោយខ្ញុំមិនមែនជាមនុស្សបន្លំទេ
ចា៎ជាពិសេសគឺអ្នកមានគុណរបស់ខ្ញុំត្រូវកូនឃើញតែកូនឯងនិយាយត្រូវមួយម៉ាត់ហ្នឹងនេះអ្នកសិល្បៈទាំងអស់ត្រូវកូនក្នុងប្រជាជាតិកម្ពុជាសើអាចើមួយគេថាសើគ្រប់ទូទួទាំងអស់អ្នកណាថាបាទគេថាសើអាចើគ្រប់ទូទួគេថាក្មេងហ្នឹងវាលេងគឺអត់ចេះបន្លំទេដឹងចាស់ដឹងទុំកុំនិយាយថាមើមត្រឹមហុកអីមិនស្រួលពួកម៉ាក់វាអាទាំងអស់ដើម្បីលុយកាក់តែកូនខ្លាចបាបខ្លះទេកូនបាទកូនមានខ្លាចបាបអីខ្លះទេកូនមិនសំខាន់នេះគឺជាវានេះគឺជាវានេះគឺជាបុណ្យទានមួយបាទអូបុណ្យទានទៀតបុណ្យទានហើយគេអានឹងបុណ្យទានទៀតដោយសារខ្ញុំហៅអានឹងហើយបានខ្ញុំសល់លុយសល់កាក់បានចាំម៉ែខ្ញុំលើយបុណ្យទានទេអើកូនអាម៉ាដែរនិយាយត្រូវកាន់នៅលេងកំ្លែងអាពាក់មីអាក្រូចអាគ្រឿងអាស្លេកមិនគិតគេតយមិនខ្ញុំទាំងអស់ហ្មងទាំងអស់អូអេអត់កំ្លែងទេអត់មានតិចបាទអត់ឈប់នឹងខ្លាញ់គ្នាអីហ៎អ្ហ៎ឈប់នឹងខ្លាញ់ខ្ញុំទៅឥឡូវសាកមកឈប់មកមានបាយលែអូណារេអីដឹងអីកូនសាកមកឈប់មកឥឡូវសាកមកឈប់មកសាកមកឈប់មកកូនឲ្យដឹងឲ្យកូនទុបចិត្តទុបសាកមកឈប់មកចាញ់ការញុយញងមកខ្មាំងកូនស្មាលហើយកូនឥឡូវសាកមកឈប់មកឈប់នេះកូនមកក្បាលហើយយើងកុំចេះតែបន្លំទីមួយទឹកសិល្បៈយើងអាយុយើងតិចជាងគឺយើងកុំនិយាយអីកុំដៃដល់ហ្នឹងហើយនិយាយបងប្អូនមើលមកថាយើងនឹងវាមនុស្សឆ្លៀតឱកាសឆ្លៀតឱកាសត្រូវពាក្យសិល្បៈសិល្បៈប្លំឡប់ខ្ញុំចាប់លុកផ្លាប់ផ្លាប់ផ្លាប់អានហត់ទៅហត់ទៅណេះចង់ឲ្យចិត្តងាយឈួរគេប្លំបែរទៅនោះហើយបែរទៅនោះកុំឲ្យវាប្លំទៀតសាមមុនខ្ញុំនិយាយតាមត្រង់ទៅកម្មទីខារ៉ាបាទីតួសាច់មកណាបងសេហាទៅឈរលឿននោះអត់មានមកសេហាទៅបាត់នេះមកនេះមកមកអូយចោលទៅថាទៅបានហើយប៉ុណ្ណឹងឈប់ឈប់ឈប់ទៅឥឡូវយើងវគ្គប្រគល់រង្វាន់ដល់មកឈប់ឈប់ប្រគល់រង្វាន់ជូនជូនជូនឲ្យខ្ញុំជូនកដោកូនហ្នឹងឯងកូនអរគុណខ្លាំងមែនតើកូនយួរឲ្យកូនអរគុណបណ្ដោយទៅកូនខារ៉ាបៅខាងឪអរគុណខាងឪខារ៉ាបៅយកកំប៉ុងចេញអត់មានអត់ប្រឡំឲ្យតែហ្នឹងឯងងប់ចាំឃើញគេកូនឯងផឹកអាហ្នឹងអីផឹកអាហ្នឹងឯងតែសំខាន់ឲ្យកំប៉ុងមកធ្វើអីទៅទេហ្នឹងខ្ញុំយកតែអានមានទឹកដល់ទៀតដល់ទៀតដល់មួយទៀតយេអ្នកប្រាប់មកអរគុណបងស្រីសើចទៀតខប់លាក់ទុកឯងអរគុណខ្លាំងមែនតែនសម្រាប់កាដូណាលោកឪខ្ញុំគាត់ជូនខ្ញុំបាខារបៅមួយយួរមួយយួរធំអាកូនមួយយួរធំមក2 4 6 8 10 2ទៅ10កូន2ទៅ10បាទស្មើនឹង1គីឡូតែស្មើ1គីឡូបើសម្រាប់ខ្ញុំញ៉ាំតែឯងគឺខ្ញុំញ៉ាំគ្រប់គ្រាន់តែដូចដល់ក្រោយដូចអត់តន់ពួក dancer រួមទេពួកនោះផឹកខ្ទេចកូនឯងចិត្តតែចឹកផឹកអត់តន់ពួកនោះទេពួកនោះទៀតណាទីរហូនអរគុណឯងអរគុណច្រើនអឺគ្រប់យ៉ាងនេះគឺដូចខ្ញុំនិយាយអញ្ចឹងសិល្បៈគំរូគឺមានតែកូនជើមក្មួយជើមបងជើមនេះទេវាល្អហ្មងហែមិនអរគុណប្រដាប់ប្រដាំខ្ញុំអំពូមិញអរគុណសូមគោរពកម្មវិធីទៀតអរគុណខ្លាំងមែនតែនសម្រាប់បងធីកោធីករណីបាច់ចាប់ហើយលេងទៅឯងមកសតៃវិធីកោធីករណីគំរូម៉ែនាំចាញ់មើលមនុស្សម៉ែនាំផ្នែកមុតសិលធម៌វប្បធម៌គឺពាក្យពេចន៍ដែលនិយាយខ្លឹមសារគឺធីកោធីករណីតែណែនាំទៅទស្សនិកជនល្អបានកូនអរគុណនៅពាក្យពេចន៍ដល់ថ្លៃក្លាច់ជុកនេះវាក្រោយទៀតជុកនេះថ្លៃខ្លួនបងអរគុណសូមគោរពបងប្អូនជួយបិទមីក្រូវាហើយមកអរគុណទៀតអីសបាយរហូតដែលទៅជួខាត់ទៅខ្ចីចង់ស៊ីសម័យចាស់អរគុណថាចាំងអត់ទេនិយាយនៃតាអរគុណពីកម្មវិធីសុខមនុស្សសម្រាប់បន្តិចសិនBeeper, beeper.
ยจังมาตังการซอไอ้เซเซก็คือเนี่ยสนาสไนควันตายได้ยังไงคือนู่กีเจ้าหนุ่มยังจังจุ่มมันโอ้ยกีท่าเอาหนุ่มเลี้ยงสองอนี่ยี่เอาจังจุ่มอ่างทอให้จังมาคนใหญ่คือวิ่งตายชมบ่อยเจ้าใหญ่ใหญ่มากมากงานเจ้าโอริงนอได้หนุ่มมันอยากไปยอดที่ชื่อมันสบายได้อยากเชียงได้ก็บังเจ้าวิ่งฮอดคลาหายนําบาดទៀតអរគុណច្រើនរីរាយជាមួយខ្ញុំបាននៅបាទទៀតអរគុណអរគុណញ៉ាជួយទៅដល់សិស្សាទាំងអស់គ្នាដែលមានជីវគីមីក្នុងខ្លួនI'm gonna make it.
កស្មុគកាយទាំងបេះដូងពីមុនជិះម៉ូតូតែឧបដោមកជិះឡានពេលបានស្គាល់គេតើមែនទេតាតាតាពីមុនដល់សត្រីតែឥឡូវអូនសុភីដល់សាទៅមើលតើសុតែរបស់ប្រែប្រែពីមុនអូនឡើងខ្មៅតែឥឡូវអូនឡើងសល់ដល់សាទៀតលេតើមែនទេតាតាតាពីមុនដឹកខាងក្តៅតែឥឡូវអូនដឹកតែម៉ាស៊ីនត្រជាក់តើមែនទេតាតាតាអូយអូឈឺឡាបែកគេអ្នកកូនដល់បែកអូយយកធួសង្សារអូអ្នកកូនដល់ហាអូនយកធួកង្សារធួអូយអូយក្រាញ់ឯងធួស្រីអាចរត់ពីមេសុខតែជាពីមេអូយអរគុណបាទអើយនេះជាក្បាច់ប្រចាំតកូលអរគុណលក្ខទុក20ឆ្នាំហើយអរគុណពុកម៉ែបងប្អូនអ៊ំពុំមីងអ៊ំប្រុសអ៊ំស្រីហើយបទនេះជាបទចុងក្រោយសម្រាប់ខ្ញុំហើយហើយអរគុណទៅដល់ពុកម៉ែបងប្អូនអ៊ំពុំមីងអ៊ំប្រុសអ៊ំស្រីដែលអញ្ជើញមកថ្ងៃនេះហើយក៏អរគុណទៅដល់ពុកម៉ែបងប្អូនដែលចំណាយពេលនៅតាមគេហដ្ឋានដែលគាត់ទស្សនានៅការប្រគំមន្ត្រីខារបាលអរគុណខ្លាំងមែនទែនឱកាសក្រោយខ្ញុំសង្ឃឹមថាខ្ញុំនឹងមានវត្តមានជួយជាមួយពុកម៉ែបងប្អូនអ៊ំពូមីងអ៊ំប្រុសអ៊ំស្រីនៅថ្ងៃក្រោយទៀតអរគុណច្រើនជូនពរធ្វើដំណើរទៅគេហដ្ឋានសុខភាពដោយសុខសុវត្ថិភាពសម្រាប់វត្តមានខ្ញុំអនកាយគ្រប់លៀបលាបាទអរគុណបាទចាអរគុណច្រើនលោកជើមដែលបានផ្ដល់នូវភាពរីករាយក៏ដូចជាភាពកំ plock កំ plain សុខសប្បាយរីករាយចាអរគុណច្រើននៅពេលនេះកម្មវិធីតន្ត្រីខារបាលអនុញ្ញាតសម្រាប់បន្តិចសិន